ថ្ងៃនេះគឺខ្ញុំនឹងទៅព្យាយាមអត់កក់សក់ឲ្យកាន់តែយូរតាមដែលអាចធ្វើទៅបាន ហើយនៅរៀងរាល់រយៈពេល1ម៉ោងគឺខ្ញុំនឹងទទួលបាន10000រៀលពីហៅហៀង ទីទូទៅខ្ញុំតែងតែកក់សក់ជារៀងរាល់ថ្ងៃមួយថ្ងៃគឺអត់បានមកពិបាកគេពិបាកចាប់សក់រញ៉េរញ៉ៃទៅទ្រើងហ្មង ខ្ញុំមិនដឹងថាតើខ្ញុំអាចធ្វើបានប៉ុន្មានម៉ោងទេប៉ុន្តែខ្ញុំនឹងព្យាយាមទៅយកលុយហៅហៀងឲ្យកាន់តែច្រើនកាន់តែល្អ ហើយលុយដែលខ្ញុំទទួលបានគឺខ្ញុំនឹងយកទៅធ្វើរឿងដែលល្អ Yes អញ្ចឹងនៅសារទៅទៀតនេះគឺខ្ញុំត្រូវចេញទៅក្រៅតោះ Let's go. អញ្ចឹងខ្ញុំក៏បានចេញមកខាងក្រៅដើម្បីទៅញ៉ាំអីជាមួយនឹងមិត្តភ័ក្តិកំឡុងពេលដែលខ្ញុំញ៉ាំអីជាមួយនឹងមិត្តភ័ក្តិគឺខ្ញុំបានខ្វល់រឿងសក់របស់ខ្ញុំឯងហើយក៏ភ្លេចថាខ្លួនឯងអត់ទាន់បានកក់សក់ដែរភ្លេចភ្លេចខ្លួន2ម៉ោងកន្លងផុតទៅខ្ញុំក៏ទទួលបាន20000រៀលតែឥឡូវអីដែលសំខាន់ហ្នឹងគឺចេញមកខាងក្រៅស្រាប់តែមេឃភ្លៀងធម្មតាតែសក់របស់ខ្ញុំត្រូវភ្លៀងហើយគឺដល់ផ្ទះគឺខ្ញុំនឹងកក់សក់អីហើយឥឡូវត្រូវទឹកភ្លៀងអញ្ចឹងមិនដឹងមិនម៉ែអញ្ចឹងមកដល់ពេលនេះគឺម៉ោង6ល្ងាចហើយអញ្ចឹងមានន័យថាគឺខ្ញុំអត់កក់សក់បាន6ម៉ោងហើយហើយ6ម៉ោងគឺខ្ញុំទទួលបាន60000រៀលពីហៅហៀងទោះបីជាខ្ញុំកំពុងតែ challenge ជាមួយហៅហៀងក៏ដោយក៏ខ្ញុំនៅមក gym ធម្មតាដែរហើយអ្នកគ្នាដឹងស្រាប់ហើយមក gym គឺបែកញើសខ្លាំងហ្មងជាពិសេសគឺកន្លែងសក់របស់យើងអញ្ចឹងវាកាន់តែធ្វើឲ្យខ្ញុំកាន់តែពិបាកវេទនាមែនទែនគឺលមាស់ក្បាលខ្លាំងមែនទែន OK អ្នកគ្នាខ្ញុំទៅតែមកពី gym អើយសំខាន់ថ្ងៃហ្នឹង gym ទៅបែកញើសនេះក្បាលឥឡូវលមាស់ខ្លាំងមែនទែនខ្ញុំមិនអាចអត់អត់កក់សក់បានយូរទេយមែនមួយថ្ងៃត្រូវកក់ម្ដងមកក្បាល 24ម៉ោងកន្លងផុតទៅអញ្ចឹងខ្ញុំអត់បានកក់សក់24ម៉ោងហើយហើយឥឡូវនេះគឺខ្ញុំទទួលបាន24ម៉ឺន OK អ្នកគ្នាអញ្ចឹងតាំងពីខ្ញុំចាប់ដើម challenge មកវាបាន24ម៉ោងហើយចាំមានថាខ្ញុំមក24ម៉ឺនពីហើយយ៉ាងអីនិយាយទៅគ្រាន់តែអត់កក់សក់បានលុយអីគ្រាន់តែបានអ្នកគ្នា ប្លែមបន្លំធ្វើការចោះធ្វើការឡើង4ម៉ោងក៏បានកន្លងផុតទៅហើយ24បូកជាមួយនឹង4វា28ម៉ោងហើយ 28ម៉ោង28ម៉ោងឆេក Oh my god ធំលេងចង់បាក់នេះនេះទីទៀតខ្ញុំខលទៅហៅហៀងសិនស៊ីលុយហៅហៀងអានេះ តែទោះបីជាខ្ញុំខំព្យាយាមអត់កក់សក់យ៉ាងណាក៏ដោយក៏ខ្ញុំនៅតែមិនអាចគេចផុតពីវាបានដែរក្បាលរបស់គឺរមាស់ខ្លាំងមែនទែនព្រោះអ្នកគ្នាដឹងស្រាប់អីម្សិលមិញត្រូវទឹកភ្លៀងផងហើយទៅ gym ហាត់ប្រាណបាច់ញើសក្បាលផងហើយមកដល់ពេលនេះគឺខ្ញុំអត់បានកក់សក់ទេអញ្ចឹងគឺពិបាកក្នុងខ្លួនខ្លាំងមែនទែន អញ្ចឹងមកដល់ម៉ោងនេះខ្ញុំគិតថាបាន28ម៉ោងហើយហើយឥឡូវនេះគឺខ្ញុំមកហែទឹកអញ្ចឹងនេះខ្ញុំដឹងថាទីទៀតខ្ញុំត្រូវអត់បានទេខ្ញុំធៀមសាប៊ូមកហើយអញ្ចឹងទីទៀតខ្ញុំខលទៅហៅហៀងឲ្យគាត់ដឹងថា28ម៉ឺនហើយ ក្រោមពីប្រឹងទៅរៀនដើម្បីបានជួមរួមមុនចង់ I really need to កក់សក់ right now. Who cares? Let go. When ចង់និយាយថាឥឡូវនេះគឺបាន29ម៉ោងហើយ Yes 29ម៉ឺនហ្នឹងហើយចាំអងជីទៅយកលុយផ្ទាល់ហ្មងចឹងខ្ញុំធំលេងបានទៀតហើយខ្ញុំត្រូវតែកក់សក់ OK អ្នកគ្នាបន្ទាប់ពីខ្ញុំខំប្រឹងអត់កក់សក់រយៈពេល29ម៉ោងឥឡូវនេះគឺខ្ញុំសម្រេចចិត្តនឹងទៅកក់សក់ហើយហើយខ្ញុំនឹងទទួលបាន29ម៉ឺនរៀលពីហៅហៀង អញ្ចឹងបើសិនអ្នកគ្នាគឺជាអ្នកដែលចូលចិត្តចាប់ផ្សាយចាប់ម៉ូតសក់អីកុំភ្លេចសាប៊ូកក់សក់ Clear Man 2 in 1នេះព្រោះថានៅពេលអ្នកគ្នាកក់ហើយសក់របស់អ្នកគ្នានឹងរលោងគុណនឹង2ហើយនៅពេលដែលចាប់សក់ទៅគឺងាយស្រួលខ្លាំងមែនតើ OK អ្នកគ្នានេះគឺជា Clear Man 2 in 1មានទាំងសាប៊ូកក់សក់ជាមួយនឹងក្រែមបន្ទន់សក់ចូលគ្នាតែម្ដងហើយអ្វីដែលសំខាន់ពីសាប៊ូ Clear Man 2 in 1នេះគឺថាជួយកម្ចាត់អង្គែរមាស់គ្មានសល់ធ្វើឲ្យសក់ទន់រលោង2ដងត្រជាក់និងក្លិន fresh ទាក់ទាញទំនុកចិត្ត100%អញ្ចឹងបើសិនអ្នកគ្នាមានបញ្ហាអង្គែរមាស់អីពិបាកក្នុងការធ្វើ style សក់អីកុំភ្លេច Clear Man 2 in 1ព្រោះថានៅពេលដល់អ្នកកក់ទៅនឹងធ្វើឲ្យសក់យើងទន់រលាស់រលោងហើយគឺល្អបំផុតសម្រាប់អ្នកដែលចូលចិត្តចាប់ម៉ូតសក់តោះឥឡូវយើងធ្វើការលាងសក់សិនហើយយើងទៅមើលលទ្ធផលទាំងអស់គ្នា ក្រោមពីប្រឹងទៅរៀនដើម្បីបានជួមរួមមុន អញ្ចឹងឥឡូវនេះគឺខ្ញុំអាចធ្វើវាបានហើយដោយមិនបង្អង់យូរខ្ញុំក៏បានធ្វើដំណើរទៅរកហៅហៀងដើម្បីយកលុយ Sweet baby អា can with more. អេគេត្រៀមលុយមកតា30ម៉ឺនបង OK អ្នកគ្នាហៅខ្ញុំមានលុយច្រើនណាស់អញ្ចឹងបើជួបគាត់ទៅក្រៅសរសើរគាត់តែស្មោះមួយម៉ាត់គាត់ឲ្យលុយចាយ បាទអញ្ចឹងខ្ញុំឲ្យគាត់ហើយកុំភ្លេច comment ហងថាហៅហៀងស្មោះ គេខ្ញុំយកលុយនេះអឺ យកទៅ ដើរចាយលេងទិញអីជុំវិញហ្នឹងសិន វ៉ាវ Oh my god. ហើយខ្ញុំក៏បានយកលុយនោះដើរទិញអីនៅ Walk Street ខ្ញុំបានទិញរបស់ញ៉ាំបានទិញរបស់ផឹកហើយក៏បានធ្វើការបរិច្ចាគដែរ In the headlights. She's coming out here and I'm just standing there like it's like a riptide on the inside. Keep it together, man. You could drown in these blue eyes. She said, "Hey you, isn't it funny how we អរគុណអ្នកនរគ្នាបានតាមដានទស្សនាវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ។